រឿងដែលមិនគួរកើតឡើងបានកើតឡើងម្ដងទៀតហើយនៅលើភាគទី145នៃរឿងអ្នកប្រយុទ្ធកាន់មេឃីរដូវកាលទី5មួយនេះដើមឡើយឲ្យតែមានភាគថ្មីចេញមកវាគួរតែជារឿងសប្បាយចិត្តសម្រាប់ពួកយើងដែលជាអ្នកតាមដានហើយត្រូវអត់ប៉ុន្តែលើកនេះវាបែរជាអត់ដូចការរំពឹងទុកសោះដោយបញ្ហាលើកនេះអាចនិយាយបានថាវាគឺជាបញ្ហាធំមួយគ្រាន់បើដែរបើអ្នកទាំងអស់គ្នាចង់ដឹងថាមានបញ្ហាអីកុំភ្លេចតាមដានស្ដាប់វីដេអូមួយនេះឲ្យដល់ចប់ទី1រឿងអ្នកវិចិត្រការមេឃីបានលុបចោលឈុតឆាកដ៏សំខាន់មួយមិនដឹងថាអ្នកដឹកនាំរឿងគាត់គិតអីនោះទេគាត់បានសម្រេចចិត្តលុបចោលឈុតឆាកមួយនេះចោលយ៉ាងភ្លាមៗតែម្ដងឈុតឆាកនេះគឺនៅត្រង់កន្លែងដែលស្ដេចបិសាចផ្កាបានដឹកនាំគ្នាមកធ្វើការឡំព័ន្ធដើម្បីវាយប្រហារសម្រាប់ទៅលើសៀវយៀននេះបើយោងទៅតាមសាយើងដើមរបស់អ្នកវិចិត្រការមេឃីវិញឈុតឆាកនៅត្រង់កន្លែងនេះគឺវាអញ្ចេះបន្ទាប់ពីសៀវយៀនបាននិយាយលាទៅកាន់យិនយិនហើយគេក៏បានចាក់ចេញពីបផ្កាប៉ុន្តែគេក៏ត្រូវបានរងការវាយប្រហារនិងឡោមព័ទ្ធហើយមនុស្សដែលចេញមកឡោមព័ទ្ធសៀវយៀននេះក៏មិនមានតែម្នាក់ឬក៏ពីរនាក់ដែរតែវាគឺជាមនុស្សមួយក្រុមនៅក្នុងចំណោមមនុស្សទាំងអស់នេះគឺស្ដេចបិសាចផ្កាគឺជាអ្នកដឹកនាំហ្នឹងហើយមូលហេតុដែលស្ដេចបិសាចផ្កាធ្វើបែបនេះទៅលើសៀវយៀននោះគឺដោយសារតែសៀវយៀនបានបំផ្លាញផែនការរបស់គាត់នៅក្នុងការប្រយុទ្ធនៅក្នុងតផ្កាដែលធ្វើឲ្យគាត់បាក់មុខជាខ្លាំងអញ្ចឹងហើយគាត់ត្រូវតែសងសឹកទៅលើគេវិញចឹងហើយគាត់ដឹងថាសៀវយៀនមិនអាចស្នាក់នៅបផ្កាពេញមួយជីវិតទេអញ្ចឹងហើយគាត់ក៏បានដឹកនាំបធានមីងរបស់គាត់ចេញទៅចាំនៅខាងក្រៅបផ្កាហើយតែសៀវយៀនហ៊ានតែចេញមកគាត់ដឹងតែបជាមនុស្សឲ្យធ្វើសកម្មភាពភ្លាមប៉ុន្តែនៅក្នុង animation វិញឈុតឆាកមួយនេះបែរជាត្រូវបានលុបចោលបាត់ទៅហើយទី2តួអង្គសំខាន់4នាក់ក៏ត្រូវបានលុបចោលផងដែរដើមឡើយបើយោងទៅតាមសាយើងដើមរបស់អ្នកវិចិត្រការមេឃីតួអង្គទាំង4នាក់នេះបានលេចវត្តមានឡើងនៅក្នុងការប្រយុទ្ធព័ទ្ធសម្រាប់ទៅលើសៀវយៀនពួកគេទាំង4នាក់សុទ្ធតែជាអ្នកខ្លាំងៗថែមទៀតប៉ុន្តែភាគបច្ចុប្បន្ននេះបានលុបចោលតួអង្គសំខាន់4នាក់នេះចោលបាត់ទៅហើយតួអង្គសំខាន់4នាក់នេះមានដូចជាស្ដេចបិសាចផ្កាហួជីនជីវធានជួននិងសិនលគួយជួនដែលស្ដេចបិសាចផ្កានិងសិនលគួយជួនគឺជាមនុស្សរបស់បធានមីងចំណែកហួជីនគឺជាមិត្តស្រីរបស់ស្ដេចបិសាចផ្កាហើយជីវធានជួនគឺជាអ្នកខ្លាំងរបស់សាព្រលឹងត្រង់នេះអាចនិយាយបានថាពួកគេទាំង4នាក់ត្រូវរួមដៃគ្នាដើម្បីសម្លាប់សៀវយៀនចំណែកសៀវយៀនក៏អាចនិយាយបានថាលើកនេះត្រូវបានពួកគេបង្ខំមកចេញស្លឹកបៀសំខាន់របស់គេផងដែរអញ្ចឹងហើយឈុតឆាកប្រយុទ្ធគ្នានៅកន្លែងហ្នឹងក៏អាចនិយាយបានដូចគ្នាថាវាគឺជាឈុតឆាកប្រយុទ្ធដ៏ក្តៅគគុកមួយជាពិសេសវាក៏អាចជាឈុតឆាកប្រយុទ្ធដ៏ពិសេសមួយសម្រាប់គេដែរដែលគេម្នាក់ឯងត្រូវប្រយុទ្ធទប់ទល់ជាមួយនឹងមនុស្សជាច្រើនបែបនេះក្នុងការប្រយុទ្ធមួយនេះបានធ្វើឲ្យសៀវយៀនបាន upgrade ខ្លួនឯងបានយ៉ាងច្រើនអញ្ចឹងហើយមិនដឹងថាមានតែខ្ញុំតែម្នាក់ឯងឬក៏មានគ្នាយើងផ្សេងទៀតដែលទន្ទឹងរង់ចាំមើលការប្រយុទ្ធគ្នានៅត្រង់កន្លែងហ្នឹងដែរទេតែទោះជាយ៉ាងណាក៏ដោយឈុតឆាកមួយនេះមិនបានលេចវត្តមានឡើងនៅក្នុង animation ឡើយជាលទ្ធផលគ្មាននរណាម្នាក់បានឃើញពីការរួមដៃគ្នារវាងស្ដេចបិសាចផ្កាហួជីនជីវធានជួននិងសិនលគួយជួននោះទេព្រោះថាឈុតឆាកមួយនេះថាបានអ្នកដឹកនាំរឿងលុបចោលបាត់ទៅហើយជាពិសេសនោះគឺជាសិនលគួយជួននឹងតែម្ដងព្រោះថា3អ្នកផ្សេងទៀតធ្លាប់បានលេចមកឡើងនៅភាគមុនរួចហើយហើយអ្នកទាំងអស់គ្នាក៏បានដឹងផងដែរថាពួកគេនឹងយ៉ាងម៉េចប៉ុន្តែចំពោះសិនលគួយជួននេះវិញវាអត់ដូចគ្នាទេព្រោះវាគឺជាការបង្ហាញខ្លួនលើកដំបូងរបស់គេអញ្ចឹងហើយមិនថាគេថាខ្ញុំទេសុទ្ធតែចង់ឃើញពីរូបរាងនិងមុខមាត់របស់គាត់ដូចគ្នាតែឥឡូវអីក៏ស្បៃដែរហ្នឹងហើយនិយាយតែប៉ុណ្្នឹងបានហើយប្រិយមិត្តកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងឲ្យម្នាក់មួយផងបាយបាយ។